ចាសសូមជម្រាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel YouTube MATT នៅពេលនេះផងដែរខ្ញុំសូមនាំយកនៅព័ត៌មានសិល្បៈដែលទាក់ទងទៅនឹងតារាសិល្បៈក្នុងស្រុករបស់យើងដើម្បីជម្រាបជូនទៅដល់អស់លោកអ្នកនាងចាសអញ្ចឹងសម្រាប់ព័ត៌មានទី1នេះដែរគេដាក់ចំណងជើងថាកុងច័ន្ទស្រីមុំមកក្រៀមក្រំច្រើនថ្ងៃដែលធ្វើឲ្យមានការសង្ស័យលេខបន្ទលធំពេលឃើញកងច័ន្ទស្រីមុំបង្ហាញទឹកមុខក្រៀមក្រោះលើបណ្ដាញសង្គមដែលមានមហាជនឆ្លេចសួរថាមានរឿងអ្វីតែរំពេចនោះតារាឆ្លងកាត់ជីវិតគូរួមកឹមសីហាទទួលបានចំណងដៃកូនស្រីមួយកងច័ន្ទស្រីមុំដំណើរថាកំហុសឆ្គងមានសម្រាប់ឲ្យយើងរៀនសូត្រពីវាមិនមែនមានសម្រាប់ឲ្យយើងធ្វើខុសដដែលដដែលហើយធ្វើមិនដឹងមិនលឺនោះទេយ៉ាងណាការបកស្រាយរបស់តារាល្បីកាក់កបទាំងអាជីវកម្មកុងច័ន្ទស្រីមុំហាក់មិនបានក្បោះក្បាយដដែលហើយគ្មានអ្នកណាដឹងថានាងនិយាយសម្ដៅទៅលើរឿងអ្វីនោះទេតែប្រភពខ្លះបានដាក់ការសង្ស័យថាក្រែងមានបញ្ហាជាមួយប្តីដើម្បីឲ្យច្បាស់រឿងនេះតារាញូរងចាំការស្រាយបំភ្លឺពីសំណាក់សមីខ្លួនចា៎ចឹងនេះគឺជាការចាប់អារម្មណ៍មួយរបស់ទស្សនិកជនទៅលើអ្នកនាងកុងច័ន្ទស្រីមុំចា៎ដែលគាត់តែងតែបង្ហោះនៅរូបភាពចារៀងក្រៀមក្រំចាមិនដឹងថាគាត់មានបញ្ហាអ្វីចាអញ្ចឹងឥឡូវនេះយើងបន្តជាមួយនឹងព័ត៌មានចាស់មួយទៀតចាតាកតងទៅនឹងតារាហងមាសវិញម្ដងសូនូបង្ហាញក្តីមងសៅញឹកចាស់តាំងពីក៏ក្រោកថាមានឱកាសត្រឹមតែថើបសុកស្រីនាងនៅលើឆាកតារាចម្រៀងរស់ឆ្ងាយកូនស្រីវ័យ10ឆ្នាំសូនូលេចភាពស្និទ្ធស្នាលរួមអ្នកមេម៉ាយសុកស្រីនាងដែលដំបងឡើយត្រឹមតែថតឈុត MV ប៉ុណ្ណោះតែយូរយូរទៅអ្នកទាំងពីរហាក់ស្អិតរមួតក៏ហ៊ានបង្ហាញស្នាមថើបដល់លើឆាកធំបង្កឲ្យអ្នកគាំទ្រព្រឹករមគ្រប់គ្នាលោកក្រៃមកលេចដំណឹងថ្មីថាស្រុកស្រីនាងមានប្រុសក្មេងតាមស្នេហ៍និងជូនកាដូទីនោះធ្វើឲ្យលោកសូនូខកចិត្តមិនស្ទើរហើយក៏លែងមានភាពស្និទ្ធស្នាលតាំងពីពេលនោះមកអ្វីដែលគួរឲ្យកត់សម្គាល់មួយទៀតនោះមហាជនឧស្សាហ៍ឃើញលោកសូណូបង្ហាញក្តីមកសើលើបណ្ដាញសង្គមហើយពីម៉ោងមុននេះលោកថាបើប្រថុយប្រកបដោយការជឿជាក់ត្រូវតែហ៊ានកុំស្ទាក់ស្ទើរឲ្យសោះហើយណាស់ក៏បានដឹងរឿងមួយចំនួនដែរក្នុងសារដែលបង្កប់នៃជ្រៀតជ្រៅមិនត្រូវបានប្រភពសម័យខ្លួនទម្លាយថាមានរឿងអ្វីទេតែលោកបង្ហាញថាទំនាក់ទំនងជាខូចចាស់ទំនងជាខុសចិត្តរឿងស្នេហ៍មិនបានសម្រេចបំណងស្នេហ៍រួមចាស់សុកស្រីនាងព្រោះនាងមានគូកំណានចិត្តទៅហើយចាទាំងនេះតទៅនឹងសូណូដូចសុកស្រីនាងចាឥឡូវក៏លេចមកមើលព័ត៌មានយើងចុងក្រោយមួយទៀតដែលដាក់ចំណងជើងថាតារាសម្ដែងចាស់ស្រីនាងឌូម៉ានិចបង្ហាញមុខកូនទាំងខ្លួនមិនទាន់ជៀបការតារាសម្ដែងស្រីរៀងតូចច្រឡឹងកញ្ញាឌួងមនិចកំពុងតែធ្វើឲ្យមហាជនផ្អើលខណៈតារាស្រីរូបនេះបង្ហាញមុខកូនប្រុសគួរឲ្យស្រឡាញ់របស់ខ្លួននៅលើបណ្ដាញសង្គមត្បិតអីកន្លងមកនាងមិនដែលត្រូវបានគេដឹងថាធ្លាប់រៀបការនោះទេតែជាហេតុធ្វើឲ្យមតិខ្លះលើកឡើងថានាងមានកូនអត់ប្ដីនៅលើគណនីផ្ទាល់ខ្លួនរបស់តារាស្រីក្រុងតំណែងតួឯកស្ទើរតែគ្រប់ខ្សែភាពជនបានបង្ហោះអមជាមួយនឹងខ្លឹមសារថាស្អែកម៉ាក់កូនតូចទៅថត TVC ម៉ាក់តូចនឹងខិតខំធ្វើការរកលុយឲ្យបានច្រើនដើម្បីទុកឲ្យកូនកូនរៀនណា Love you so much baby តាមរយៈពាក្យពេចន៍ពោពេញទៅដោយក្តីស្រឡាញ់របស់អ្នកម្ដាយវ័យក្មេងនោះនេះត្រូវបានប្រភពចិត្តស្និទ្ធរបស់នាងបង្ហាឲ្យដឹងថាក្មេងនៅក្នុងរូបគឺជាក្មួយរបស់នាងតែប៉ុណ្ណោះតែដោយសារទំហំនៃក្តីស្រឡាញ់ទើបធ្វើឲ្យនាងទុកពួកគេដូចជាកូនអញ្ចឹងចាម៉ាក់តូចអញ្ចឹងភិកច្រើនមកម៉ាក់តូចគឺយើងច្រើនសំដៅទៅលើអ្នកមីងចាតែជាមីងណាចាចាសអញ្ចឹងសូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈរបស់យើងចំនួន3ដែលបានផ្ដល់ជូនទៅដល់អស់លោកអ្នកនាងចាសហើយសូមអរគុណចំពោះការតាមដានស្ដាប់ក៏ដូចជាទស្សនាចាសជាមួយនឹងវីដេអូនេះខ្ញុំកន្លងមកជួបគ្នាជាមួយនឹងវីដេអូក្រោយៗទៀតចាសសូមអរគុណសូមជម្រាបលា